អ្នកជំនាញរំពឹងក្របស្វាយចន្ទីកម្ពុជាមានទីផ្សារកាន់តែខ្ពស់ក្រោយក្របស្វាយចន្ទីចំនួន2តោនត្រូវបាននាំចេញទៅកាន់ទីផ្សារចិនជាលើកដំបូងកម្ពុជាទទួលបានជោគជ័យលើការនាំចេញក្របស្វាយចន្ទីចំនួន2តោនលើកដំបូងទៅកាន់ខេត្តហ៊ឺណានប្រទេសចិនតាមរយៈលទ្ធផលនេះប្រធានសមាគមស្វាយចន្ទីកម្ពុជារំពឹងថាកម្ពុជានឹងអាចនាំចេញក្របស្វាយចន្ទីទៅកាន់ទីផ្សារចិនបានកាន់តែច្រើនថែមទៀតនេះពេលខាងមុខព្រោះចិនជាទីផ្សារនាំចេញដ៏មានសក្តានុពលមួយរបស់កម្ពុជាតើតើនេះក្រុមការងារលំអិតនឹងនេះដូចតទៅអាយុដំងិនឆៃប្រតិភូរដ្ឋភិបាលទទួលបន្ទុកជាអគ្គនាយកដ្ឋានកសិកម្មនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានគូសបញ្ជាក់ថាបន្ទាប់ពីឆ្លងកាត់កិច្ចប្រជុំប្រកបដោយផ្លែផ្កាចំនួន2លើកនៅក្នុងខែកក្កដានិងខែសីហាជុំវិញកិច្ចសហប្រតិបត្តិការលើវិស័យឧស្សាហកម្មដំណាំកម្ពុជាចិនកម្ពុជាសម្រេចបានជោគជ័យក្នុងការនាំចេញក្របស្វាយចន្ទីជាលើកដំបូងចំនួន2តោននៃផលិតផលក្របស្វាយចន្ទីដែលបានបញ្ជាទិញចំនួន200តោនក្នុងមួយឆ្នាំទៅកាន់ខេត្តហឺណាននៃប្រទេសចិនហើយកម្ពុជានឹងបញ្ជូនក្របស្វាយចន្ទីតាមជើងហោះហើរជារៀងរាល់សប្តាហ៍បន្ថែមទៀតបើតាមអាដាមងិនឆៃកម្ពុជានឹងបន្តផ្សព្វផ្សាយអំពីសក្តានុពលរបស់ក្របស្វាយចន្ទីកម្ពុជានិងជំរុញការនាំចេញទៅកាន់ប្រទេសជាច្រើនទៀតដូចជាទីផ្សារអារ៉ាប់ទីផ្សារសហភាពអឺរ៉ុបនិងទីផ្សារជប៉ុនជាដើមដើម្បីពង្រីកទីផ្សារស្វាយចន្ទីរបស់កម្ពុជាបន្ថែមសម្រាប់កម្មវិធីដែលយើងនាំស្វាយចន្ទីទៅខេត្តហឺណាននេះតាមផែនការគឺមានការបញ្ជាទិញក្នុងមួយឆ្នាំប្រមាណ200តោនក៏ប៉ុន្តែជាលើកដំបូងនេះយើងនឹងនាំចេញតែ2តោនទេបាទក៏ប៉ុន្តែជារៀងរាល់សប្តាហ៍យើងនឹងបញ្ជូនក្របស្វាយចន្ទីរបស់យើងទៅតាមយន្តហោះបាទអង្គរអែយើងនេះជារៀងរាល់សប្តាហ៍បាទហើយចំណុចមួយទៀតក៏សូមជម្រាបជូនដែរថាក្របស្វាយចន្ទីកម្ពុជារបស់យើងគឺជាក្របស្វាយចន្ទីដែលមានគុណភាពល្អជាពិសេសគឺប្រភេទពូជ M23 របស់យើងគឺមានក្របធំហើយរសជាតិឆ្ងាញ់ដែលទីផ្សារពិភពលោកកំពុងតែរង់ចាំទទួលក្របស្វាយចន្ទីរបស់ប្រទេសកម្ពុជាយើងលើពីនេះទៅទៀតបន្ថែមទៅលើទីផ្សារនៅទីក្រុងសិនជិននេះយើងនឹងបន្តការផ្សព្វផ្សាយឬមួយក៏ការនាំចូលក្របស្វាយចន្ទីយើងទៅប្រទេសជាច្រើនទៀតដូចជាទៅប្រទេសអារ៉ាប់ឬមួយក៏ទៅទីផ្សារសហភាពអឺរ៉ុបហើយក៏មានប្រទេសជប៉ុននៃជាដើមឡាក់ដើម្បីពង្រីកទីផ្សាររបស់ក្របស្វាយចន្ទីនៃប្រទេសកម្ពុជាយើងជាមួយគ្នានេះលោកអួនស៊ីលុតប្រធានសមាគមស្វាយចន្ទីកម្ពុជាបានគូបញ្ជាក់ថាកន្លងមកក្រុមហ៊ុនដែលជាសមាជិករបស់សមាគមក៏បាននាំចេញក្របស្វាយចន្ទីកែច្នៃរួចទៅកាន់ខេត្តមួយចំនួននៃប្រទេសចិនផងដែរប៉ុន្តែមានចំនួនតិចតួចប៉ុណ្ណោះតាមរយៈការសម្រេចបាននៃការនាំចេញទៅកាន់ខេត្តហឺណាននៃប្រទេសចិននាពេលនេះលោកអួនស៊ីលុតរំពឹងថាក្របស្វាយចន្ទីកម្ពុជានឹងអាចនាំចេញទៅកាន់ទីផ្សារចិនកាន់តែច្រើនបន្ថែមទៀតការរំពឹងបែបនេះក៏ដោយសារប្រធានសមាគមរូបនេះសិក្សាឃើញថាទីផ្សារនាំចេញក្របស្វាយចន្ទីដ៏មានសក្តានុពលរបស់កម្ពុជានាពេលអនាគតគឺជាទីផ្សារប្រទេសចិនបន្ទាប់មកទីផ្សារអឺរ៉ុបនិងអាមេរិកម្យ៉ាងទៀតតាមរយៈកិច្ចសហប្រតិបត្តិការល្អរវាងរដ្ឋាភិបាលនៃប្រទេសទាំងពីរក៏ដូចជាតាមរយៈការទាក់ទាញវិនិយោគិនទៅលើការបើករោងចក្រកែច្នៃក្របស្វាយចន្ទីនៅកម្ពុជាក៏អាចជំរុញឲ្យការនាំចេញទៅកាន់ទីផ្សារចិនមានការកើនឡើងផងដែរតាមពិតទៅការ
នាំចេញទៅចិនហ្នឹងយើងមានចំនួនតិចតួចណាស់យើងចង់នាំចេញឲ្យបានច្រើនជាងហ្នឹងព្រោះចិនជាទីផ្សារសក្តានុពលមួយដ៏ធំរបស់កម្ពុជាព្រោះមកដល់ពេលនេះយើងបានសិក្សាស្រាវជ្រាវទៅទីផ្សារស្វាយចន្ទីដែលល្អជាងគេគឺចិនហើយបន្ទាប់មកគឺអឺរ៉ុបបន្ទាប់មកទៀតគឺអាមេរិកអញ្ចឹងទីផ្សារអឺរ៉ុបលេខ2ទីផ្សារអាមេរិកលេខ3ទីផ្សារចិនលេខ1អញ្ចឹងដោយសារតំណែងរាជរដ្ឋាភិបាលនៃប្រទេសទាំងពីរមានលក្ខណៈល្អប្រសើរយើងគួរណាស់តែអាចនាំចេញទៅចិនច្រើនជាងនេះហើយយើងសង្ឃឹមថាយើងនឹងនាំចេញទៅចិនច្រើនជាងនេះដោយសារតកាតាក់ទាញវិនិយោគចិនគុណវិនិយោគទុនចិនហ្នឹងចូលមកបង្កើតរោងចក្រនៅកម្ពុជាសូមជម្រាបថានៅក្នុងរយៈពេល7ខែឆ្នាំ2024នេះកម្ពុជាផលិតគ្រាប់ស្វាយចន្ទីឆៅបានជាង830,000តោនមានការកើនឡើងជាង 36% បើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនដែលធ្វើឲ្យកម្ពុជាជាប់ចំណាត់ថ្នាក់លេខ2ជាប្រទេសនាំចេញគ្រាប់ស្វាយចន្ទីច្រើនជាងគេនៅលើពិភពលោក